ជម្រាបសួរបងប្អូនជនរួមជាតិទីគោរពថ្ងៃនេះគឺជាថ្ងៃប្រហោះមួយកែខែទុតិយៈសាទឆ្នាំមមែសពស័កពុទ្ធសករាជ2559ត្រូវនៅថ្ងៃទី16ខែកក្កដាគ្រិស្តសករាជ2015នៅពេលនេះសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅលោកសំរងស៊ីថាវប្បធម៌សន្តិនិន្នធានាការផ្លាស់ប្ដូរតាមបែបប្រជាធិបតេយ្យនិងដោយសន្តិវិធីលោកអ្នកនាងជាទីមេត្រីប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីនៅថ្ងៃពុធម្សិលមិញបានលើកឡើងថាវប្បធម៌សន្តិនិន្នធានាឲ្យមានសន្តិភាពសន្តិសុខជាមួយការផ្លាស់ប្ដូរមួយតាមបែបប្រជាធិបតេយ្យនិងដោយសន្តិវិធីការអះអាងរបស់លោកសំរងស៊ីធ្វើឡើងប៉ុន្មានថ្ងៃបន្ទាប់ពីក្រុមគ្រួសាររបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងក្រុមគ្រួសាររបស់លោកសំរងស៊ីកាលពីថ្ងៃទី12ខែកក្កដាបានពិសារអាហារពេលល្ងាចរួមគ្នានៅសណ្ឋាគារកម្ពុជាយ៉ាណាដោយបង្ហាញភាពស្និទ្ធស្នាលបំផុតនេះបើយោងតាមគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានចុះផ្សាយឲ្យដឹងកាលពីម្សិលមិញនេះយោងតាមលិខិតជាភាសាអង់គ្លេសមួយដែលផ្ដល់ដោយគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីមានប្រសាសន៍ថាក្នុងការប្រកួតកីឡាក្រុមណាមួយក៏ចង់យកឈ្នះលើក្រុមមួយទៀតដែរលោកបន្ថែមថាក្រុមទាំងពីរចាត់ទុកគ្នាត្រឹមជាគូប្រកួតតែប៉ុណ្ណោះមិនមែនជាគូសត្រូវស៊ីសាច់ហត់ឈាមនោះទេលោកបន្ថែមថាចំពោះគណៈបកនយោបាយគឺគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាក៏ត្រូវប្រកាន់ស្មារតីដោយកីឡាករដែរដើម្បីឈានទៅរកជ័យជំនះក្នុងការបោះឆ្នោតនៅពេលអនាគតគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD ដដែលនេះបានបញ្ថាំឲ្យដឹងតាមរយៈលោកសំរងស៊ីបញ្ជាក់ទៀតថាវប្បធម៌សន្តិនិន្នធានាសន្តិភាពនិងសន្តិសុខសម្រាប់ប្រជាជនកម្ពុជាបច្ចុប្បន្ននិងនៅពេលអនាគតដោយមិនគិតថាតើបកណានឹងឈ្នះការបោះឆ្នោតក៏ដោយលោកមានប្រសាសន៍បន្តថាការប្រកាន់ខ្ជាប់វប្បធម៌សន្តិនិន្នាគឺជាមធ្យោបាយតែមួយគត់ក្នុងការធានាឲ្យមានការផ្លាស់ប្ដូរក្នុងរបបប្រជាធិបតេយ្យមួយដោយសន្តិវិធីសម្រាប់កម្ពុជាគួរបញ្ជាក់ថាកាលពីថ្ងៃទី13ខែកក្កដាលោកសំរងស៊ីបានបង្ហោះរូប selfie ជាមួយនឹងលោកនាយរដ្ឋមន្ត្រីនិងរូបថតជុំគ្នាជាលក្ខណៈគ្រួសារនៅលើ Facebook របស់លោកលោកសំរងស៊ីបានបញ្ជាក់ថាការជួបជុំបែបនេះជាលើកទី1និងមានលក្ខណៈជាប្រវត្តិសាស្ត្រនៅប្រទេសកម្ពុជាដែលតាមទម្លាប់តែងតែឆ្លោះគ្នាឥតប្រណីរហូតដល់កាប់សម្លាប់គ្នាក៏មានដែរលោកបន្ថែមថាលោកចង់ឲ្យភាពស្និទ្ធស្នាលតាមរយៈវប្បធម៌សន្តិនិន្នានេះសាយភាយទៅដល់មន្ត្រីគ្រប់ជាន់ថ្នាក់របស់គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិលោកហ៊ុនសែនស្នើសុំប្រទេសមហាអំណាចផ្ដល់ផែនទីខ្នាត1/100,000បើយោងតាមព័ត៌មានព្រំដែនពីគេហទំព័រអសិសរ័យបានចុះផ្សាយឲ្យដឹងថាប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនស្នើឲ្យប្រទេសមហាអំណាចជួយការពារបរិណភាពទឹកដីកម្ពុជាតាមរយៈការផ្ដល់ផែនទីខ្នាត1/100,000ដែលប្រទេសទាំងនោះបានរក្សាទុកតាំងពីឆ្នាំ1964មកនៅក្នុងលិខិតចំនួន3ដាច់ដោយឡែកពីគ្នារបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនចុះថ្ងៃទី15ខែកក្កដាផ្ញើទៅលោកបារ៉ាក់អូបាម៉ាប្រធានាធិបតីសហរដ្ឋអាមេរិកលោក François Hollande ប្រធានាធិបតីនៃសាធារណរដ្ឋបារាំងនិងលោក David Cameron នាយរដ្ឋមន្ត្រីនៃចក្រភពអង់គ្លេសតាមរយៈលិខិតទាំងនោះលោកនាយរដ្ឋមន្ត្រីបានស្នើសុំបណ្ដាមេដឹកនាំនៃប្រទេសមហាអំណាចទាំងនោះឲ្យកម្ពុជាខ្ចីផែនទីខ្នាត1/100,000ដើម្បីបញ្ជាក់ពីភាពត្រឹមត្រូវរបស់រដ្ឋាភិបាលក្នុងការរៀបចំនិងអនុវត្តការងារក្នុងការកំណត់និងបោះបង្គោលព្រំដែនរវាងព្រះរាជាណាចក្រកម្ពុជានិងប្រទេសជិតខាងស្របគ្នានេះលោកនាយរដ្ឋមន្ត្រីបានបញ្ជាក់ថាផ
ផែនទីខ្នាត1លើ100ពាន់នោះមានសារៈសំខាន់ក្នុងការកសាងសន្តិភាពមិត្តភាពជាមួយនឹងប្រទេសជិតខាងកម្ពុជានិងបញ្ចប់ការញុះញង់បង្កើតស្មារតីជាតិនិយមជ្រុលនាំឲ្យមានការភាន់ច្រឡំដែលអាចប្រែក្លាយជាគ្រោះមហន្តរាយដល់ជាតិកម្ពុជាក្នុងលិខិតដដែលបានលើកឡើងពីមូលហេតុដែលប្រមុខរដ្ឋាភិបាលសម្រេចស្នើសុំខ្ចីឬចម្លងផែនទីពីប្រទេសមហាអំណាចទាំងនេះក្នុងលិខិតផ្ញើទៅលោកបារ៉ាអូបាម៉ាលោកហ៊ុនសែនបញ្ជាក់ថាកាលពីឆ្នាំ1964រដ្ឋាភិបាលកម្ពុជាធ្លាប់បញ្ជូនផែនទីព្រំដែនកម្ពុជាជាមួយនឹងប្រទេសជិតខាងដោយរួមទាំងប្រទេសវៀតណាមផងផែនទីនោះមានខ្នាត1លើ100ពាន់គេហទំព័រអសិសរ័យដដែលនេះក៏បានលើកឡើងឲ្យដឹងទៀតថាកាលពីឆ្នាំ2003និង2004មន្ត្រីរដ្ឋាភិបាលកម្ពុជាធ្លាប់បានថតចម្លងផែនទីទាំងនោះពីបណ្ណាល័យសភាសហរដ្ឋអាមេរិកដែរចំពោះប្រទេសបារាំងវិញលោកនាយករដ្ឋមន្ត្រីបញ្ជាក់ថាបារាំងគឺជាប្រទេសផលិតផែនទីបោនខ្នាត1លើ100ពាន់បោះពុំដោយក្រមភូមិសាស្ត្រឥណ្ឌូចិនស្ដីពីព្រំដែនគោករវាងកម្ពុជានិងប្រទេសជិតខាងជាពិសេសជាមួយនឹងប្រទេសវៀតណាមចំណែកហេតុផលដែលដាក់សំណើទៅនាយករដ្ឋមន្ត្រីនៃចក្រភពអង់គ្លេសក្រោមហេតុផលថាព្រះករុណាព្រះបរមរតនកោសម្ដេចព្រះសីហនុធ្លាប់បានឆ្លើយឆ្លងនឹងរដ្ឋាភិបាលនៃចក្រភពអង់គ្លេសដែលបានទទួលស្គាល់អព្យាក្រឹតភាពរបស់រដ្ឋាភិបាលកម្ពុជាកាលពីឆ្នាំ1964នោះដែរនេះជាជំហានថ្មីមួយទៀតរបស់រដ្ឋាភិបាលកម្ពុជាចំពោះបញ្ហាព្រំដែនដ៏ជំរងចម្រាស់បន្ទាប់ពីបានដាក់សំណើទៅសូមខ្ចីផែនទីពីអង្គការសហប្រជាជាតិកាលពីថ្ងៃទី6ខែកក្កដាដំណារីបកប្រឆាំងច្រានចោលសំណើអាជ្ញាធរខេត្តស្វាយរៀងដែលស្នើឲ្យពិនិត្យព្រំដែនពីចម្ងាយតាមការចុះផ្សាយរបស់គេហទំព័រវិទ្យុបារាអន្តរជាតិ AFE បានលើកឡើងឲ្យដឹងថានៅព្រឹកថ្ងៃពុធម្សិលមិញនេះក្រុមការងាររបស់លោករៀលខេមរិនចំនួន4នាក់បានជួបប្រជុំជាមួយគណៈអភិបាលខេត្តស្វាយរៀងអំពីគម្រោងចុះពិនិត្យព្រំដែននៅស្រុកកំពង់រោទិ៍នៅថ្ងៃទី19ខែកក្កដាខាងមុខនេះអញ្ញាធរខេត្តស្វាយរៀងបានជំទាស់ទៅនឹងការចុះពិនិត្យព្រំដែនរបស់ដំណារីបកប្រឆាំងទេប៉ុន្តែបានស្នើឲ្យពិនិត្យព្រំដែនពីចម្ងាយជាវិញប៉ះពាល់ដំណាំរបស់ប្រជាពលរដ្ឋវៀតណាមនិងជាពិសេសដើម្បីជាវិញអំពើហិង្សាសំណើនេះត្រូវបានដំណារីគណៈបកប្រឆាំងបដិសេធថ្ងៃទី15កក្កដាគឺជាថ្ងៃណាត់ជួបរវាងលោករៀលខេមរិនដំណារីមណ្ឌលស្វាយរៀងនិងគណៈអភិបាលខេត្តស្វាយរៀងកិច្ចពិភាក្សានេះធ្វើឡើងដើម្បីពិភាក្សាអំពីការចុះទៅពិនិត្យបង្គោលព្រំដែនកម្ពុជាវៀតណាមលេខ202និង203ជាបង្គោលព្រំដែនដែលស្ថិតក្នុងស្រុកកំពង់រោទិ៍ខេត្តស្វាយរៀងនិងជាកន្លែងដែលកើតមានអំពើហិង្សាជាមួយប្រជាពលរដ្ឋវៀតណាមកាលពីចុងខែមិថុនាកន្លងទៅគេហទំព័រវិទ្យុបារាំងអន្តរជាតិ RFE ដដែលនេះក៏បានបង្ហាញឲ្យដឹងតាមរយៈលោករៀលខេមរិនគូបញ្ជាក់ថាលោកមិនបានចូលរួមនៅក្នុងកិច្ចប្រជុំនេះទេប៉ុន្តែបានបញ្ជូនអ្នកតំណាងចំនួន4រូបឲ្យទៅចូលរួមបើតាមលោករៀលខេមរិនអញ្ញាធិការស្វាយរៀងបានចំទាស់ទៅនឹងគម្រោងចុះទៅពិនិត្យព្រំដែនរបស់ដំណារីបកប្រឆាំងនៅថ្ងៃទី19កក្កដាខាងមុខនោះទេប៉ុន្តែបានស្នើឲ្យពិនិត្យព្រំដែនពីចម្ងាយចំណែកចំនួនអ្នកចូលរួមដែលរំពឹងថាមានរហូតដល់ទៅ2000អ្នកនោះអញ្ញាធិការស្វាយរៀងសម្រេចអនុញ្ញាតឲ្យតែ100អ្នកប៉ុណ្ណោះសំណើទាំងពីររបស់អញ្ញាធិការនេះធ្វើឡើងក្រោមហេតុផលថាដើម្បីជៀសវាងការប៉ះពាល់ដំណាំរបស់ពលរដ្ឋវៀតណាមនិងជាពិសេសដើម្បីជៀសវាងអំពើហិង្សាយ៉ាងណាក៏ដោយសំណើរបស់អញ្ញាធិការស្វាយរៀងត្រូវបានលោករៀលខេមរិនច្រានចោលទាំងស្រុងលោកថាបំណងរបស់អ្នកចូលរួមទាំងអស់គឺចង់ទៅឲ្យដល់បង្គោលព្រំដែនដើម្បីពិនិត្យឲ្យបានច្បាស់លាស់ដូច្នេះសំណើឲ្យពិនិត្យព្រំដែនពីចម្ងាយគឺមិនអាចទទួលយកបានទេលោករៀលខេមរិនអះអាងថាអំពើហិង្សាមិនអាចកើតមានបានទេប្រសិនបើមានកិច្ចសហប្រតិបត្តិការល្អប្រសើរជាមួយនឹងអញ្ញាធិការនិងសមត្ថកិច្ចពាក់ព័ន្ធ
ហើយប្រសិនជាមានអំពើហិង្សាលោកនិងអ្នកចូលរួមទាំងអស់នឹងប្រឈមមុខទទួលខុសត្រូវបកប្រឆាំងនឹងសង្គមស៊ីវិលរីកុនការកំណត់ព្រំដែនតាមខ្សែទឹកព្រែកវិញទេខេត្តកំពតលោកអ្នកនាងជាទីមេត្រីងារមកឯព័ត៌មានព្រំដែនមួយទៀតពីគេហទំព័រអេស៊ីសេរីបានចុះផ្សាយឲ្យដឹងថាមន្ត្រីរដ្ឋាភិបាលទទួលបន្ទុកកិច្ចការព្រំដែនទទួលស្គាល់ថាការកំណត់ព្រំដែនតាមរយៈខ្សែទឹកនៅចំណុចព្រែកវិញទេឬព្រែកក្រប៉ៅគឺកម្ពុជាមិនធ្វើអ្វីបានក្រៅពីតាមការបញ្ជារបស់វៀតណាមនៅឡើយជុំវិញរឿងនេះទាំងគណៈបកប្រឆាំងនិងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជារីកគុណថាតែនេះគឺជាចំណុចខ្សោយរបស់កម្ពុជាហើយការកំណត់ព្រំដែនជាមួយនឹងវៀតណាមនេះនឹងរឹតតែធ្វើឲ្យកម្ពុជាត្រូវបាត់បង់ទឹកដីបន្ថែមទៀតទៅភាគីវៀតណាមគណៈបកដែលមានសម្លេងភាគតិចនៅក្នុងរដ្ឋសភានិងអង្គការសង្គមស៊ីវិលហៅភាគមិនស្វាហាប់របស់រដ្ឋាភិបាលលើការកំណត់បោះបង្គោលព្រំដែនគោតាមរយៈខ្សែទឹកដែលមានភាពជំរងចម្រាស់នៅត្រង់ព្រែកវិញទេថាជាការដែលនាំឲ្យកម្ពុជាបាត់បង់ទឹកដីបន្ថែមទៀតលើសពីការរំពឹងទុកដែលគណៈបកប្រឆាំងនិងសង្គមស៊ីវិលតែងចោទប្រកាន់ក្នុងពេលកន្លងទៅប្រតិកម្មរបស់អំណារាគណៈបកសង្គ្រោះជាតិនិងសមាជិកក្រុមប្រឹក្សាឃ្លាំមើលកម្ពុជានៅពេលនេះធ្វើឡើងក្រោយមួយថ្ងៃបន្ទាប់ពីលោកវ៉ាកំហុងសារភាពថាលោកមិនអាចបញ្ចុះបញ្ចូលឲ្យភៀកគីវៀតណាមឲ្យអនុវត្តតាមផែនទីដែលតម្កល់នៅអង្គការសហប្រជាជាតិទេនៅក្នុងបទអន្តរាគមន៍កាលពីថ្ងៃទី14ខែកក្កដានៅទីស្តីការក្រសួងមហាផ្ទៃរបស់ទេសរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការព្រំដែនបញ្ជាក់ថាកម្ពុជាពិតជាពិបាកធ្វើការជាមួយនឹងវៀតណាមណាស់ក្នុងការកំណត់ព្រំដែនគោតាមរយៈខ្សែទឹកនៅចំណុចព្រែកវិញទេក្នុងខេត្តកំពតនេះលោកវ៉ាកំហុងអះអាងថាការខ្វែងគំនិតគ្នានេះដោយសារកម្ពុជាទាមទារការកំណត់ព្រំដែនដោយផ្អែកលើផែនទីដែលតម្កល់នៅអង្គការសហប្រជាជាតិក៏ប៉ុន្តែភាគីវៀតណាមចំទាស់ឱ្យបង្ខំឱ្យអនុវត្តតាមកិច្ចព្រមព្រៀងឆ្នាំ1985គេហទំព័រអាស៊ីសេរីដដែលនេះបានបញ្ជាក់ឲ្យដឹងតាមរយៈដំណារីគណៈបកសង្គ្រោះជាតិលោកអ៊ំសំអានយល់ឃើញថាបរដ្ឋាភិបាលនៅតែបន្តស្ងប់ស្ងាត់និងលាក់បំពួនភាពអន់ថយបែបនេះតទៅទៀតនឹងធ្វើឲ្យកម្ពុជាបាត់បង់ដីលើពីអ្វីដែលពលរដ្ឋបានគិតនោះថែមទៀតលោកថ្លែងថាដើម្បីដោះស្រាយវិបត្តិមួយនេះត្រូវលើកវិវាទដោះស្រាយនៅថ្នាក់អន្តរជាតិវិញម្ដងលោកបន្តថាការរអ៊ូរទាំរបស់លោកវ៉ាកំហុងដោយសារគាត់មិនព្រមផ្ដឹងទៅតុលាការយុតិធម៌អន្តរជាតិបើផ្ដឹងទៅប្រកាសជាឲ្យប្រើអ្វីដែលជាច្បាប់អន្តរជាតិព្រោះតាមច្បាប់អន្តរជាតិគេថាដើម្បីសុខសន្តិភាពរបស់ពិភពលោកប្រទេសទាំងអស់ត្រូវកំណត់ព្រំដែនដោយអាណានិគមនិយមអាណានិគមនិយមគេសំដៅលើអាណានិគមនិយមបារាំងឬក៏អង់គ្លេសជុំវិញវិវាទព្រំដែននេះក្រុមដំណើររាជគណៈបកប្រឆាំងបានដាក់លិខិតកាលពីថ្ងៃទី6កក្កដាទៅលោកហ៊ុនសែនតាមរយៈប្រធានរដ្ឋសភាលោកហេងសំរិនដោយស្នើឲ្យផ្អាកការបោះបង្គោលព្រំដែនបណ្ដោះអាសន្នដោយត្រូវរងចាំបោះឆ្នោតសកលឆ្នាំ2018រួចសិនឬក្រោយការបង្កើតឲ្យមានគណៈកម្មការឯករាជ្យជាតិទទួលបន្ទុកកិច្ចការព្រំដែនដែលមានសមាជិកចម្រុះចូលរួមគឺតំណាងបកកាន់អំណាចនិងគណៈបកផ្សេងទៀតដែលមានអាសនៈក្នុងរដ្ឋសភាព្រមទាំងក្រុមអ្នកជំនាញព្រំដែនផ្សេងទៀតពាក់ព័ន្ធរឿងនេះទាំងគណៈបកប្រឆាំងនិងអង្គការមិនមែនរដ្ឋាភិបាលថ្កោលទោសឲ្យចាត់ទុកថាការអនុវត្តគោលនយោបាយដូចនេះបានន័យថាជាការព្យាយាមលើកទឹកចិត្តឲ្យវៀតណាមបានចិត្តថែមទៀតផងម្យ៉ាងវិញទៀតព្រែកវិញទេដែលមានភាពជំរងចម្រាស់នេះគណៈបកប្រឆាំងរកឃើញថាគឺវៀតណាមជិតជាឯកតោភាគីក្រោយឆ្នាំ1979ប៉ុណ្ណោះជាងនេះទៀតលោកអ៊ំសំអានដំណើររាជគណៈបកសង្គ្រោះជាតិសំអាងថាផែនទីដែលតម្កល់នៅអង្គការសហប្រជាជាតិឆ្នាំ1964គឺពុំមែនព្រែកវិញទេនេះទេលោកស្រីកែសវណ្ណរតស្នើឲ្យអាឡម៉ង់ចែករំលែកបទពិសោធន៍កែតម្រង់លើវិស័យសុខាភិបាលយោងតាមគេហទំព័រមនសិការខ្មែរបានចុះផ្សាយឲ្យដឹងថា
ប្រធានគណៈកម្មការសុខាភិបាលសង្គមគិច្ចអតីតយុទ្ធជនយុវនីតិសម្បទាការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងកិច្ចការនារីនិរតសភាកម្ពុជាគឺជាតំណាងរាជគណៈបកសង្គ្រោះជាតិមណ្ឌលសៀមរាបលោកស្រីកែសវណ្ណរតន៍បានថ្លែងនៅថ្ងៃនេះថារដ្ឋាភិបាលអាល្លឺម៉ង់ធ្លាប់បានជួយជ្រោមជ្រែងប្រទេសកម្ពុជាពាក់ព័ន្ធទៅនឹងវិស័យសុខាភិបាលច្រើនមកហើយដូច្នេះគណៈកម្មការជំនាញទទួលបន្ទុកផ្នែកសុខាភិបាលនៃរដ្ឋសភាកម្ពុជាចង់ឲ្យរដ្ឋាភិបាលអាល្លឺម៉ង់ផ្ដល់នូវបទពិសោធន៍មួយចំនួនដើម្បីធ្វើការកែតម្រង់លើវិស័យសុខាភិបាលនៅប្រទេសកម្ពុជាគួរបញ្ជាក់ថានៅវិមានរដ្ឋសភាក្នុងថ្ងៃនេះមានកិច្ចពិភាក្សាការងារដើម្បីផ្លាស់ប្តូរបទពិសោធន៍ពីគ្នាទៅវិញទៅមករវាងលោកស្រីកែសវណ្ណរតន៍ប្រធានគណៈកម្មការសុខាភិបាលសង្គមគិច្ចអតីតយុតិជនយុវនីតិសម្បទាការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងកិច្ចការនារីនៃរដ្ឋសភាកម្ពុជានិងលោក Thomas Gamberg ប្រធានគណៈប្រតិភូសភាអាល្លឺម៉ង់នៅសហការីនៅក្នុងជំនួបខាងលើគណៈប្រតិភូសភានៃប្រទេសកម្ពុជានិងអាល្លឺម៉ង់ត្រូវគេសង្កេតឃើញថាបានពិភាក្សាផងដែរពីការផ្លាស់ប្តូរបទពិសោធន៍មួយចំនួនពាក់ព័ន្ធទៅនឹងវិស័យដែលគណៈកម្មការទទួលខុសត្រូវជាពិសេសទាក់ទងទៅនឹងដំណើរការនិងនីតិវិធីក្នុងការបម្រើសេវាសុខាភិបាលជូនប្រជាពលរដ្ឋជុំវិញបញ្ហានេះលោក Thomas Gamberg ប្រធានគណៈប្រតិភូសភាអាល្លឺម៉ង់បានថ្លែងថាបើទោះជាសភាប្រទេសអាល្លឺម៉ង់មានប្រវត្តិតាំងពីឆ្នាំ1949ក៏ពិតមែនប៉ុន្តែការរៀនសូត្រវាមិនចេះចប់នោះទេគឺត្រូវរៀនសូត្រទៅមុខទៀតពីព្រោះការងារសភានិងការងារគណៈកម្មការជំនាញនានាតែងតែមានការប្រែប្រួលជានិច្ចលោក Thomas Gamberg ប្រធានគណៈប្រតិភូសភាអាល្លឺម៉ង់ថ្លែងថាបើទោះជាអាល្លឺម៉ង់មានការអភិវឌ្ឍជាងកម្ពុជាគណៈប្រតិភូក៏ចង់រៀនសូត្រនិងផ្លាស់ប្ដូរមតិយោបល់គ្នាទៅវិញទៅមកជាមួយនឹងគណៈកម្មការជំនាញនៃរដ្ឋសភាកម្ពុជាផងដែរគេហទំព័រដដែលនេះក៏បានបញ្ជាក់នឹងបន្ថែមទៀតថាចំពោះមុខបញ្ហានេះលោកស្រីកែសវណ្ណរតន៍ប្រធានគណៈកម្មការសុខាភិបាលសង្គមគិច្ចអតីតយុទ្ធជនយុវនីតិសម្បទាការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងកិច្ចការនារីនៃរដ្ឋសភាកម្ពុជានិងជាតំណាងរាជគណៈបកសង្គ្រោះជាតិបានស្នើឲ្យគណៈប្រតិភូសភាអាល្លឺម៉ង់គប្បីជួយពង្រឹងសមត្ថភាពដល់សមាជិកសភាកម្ពុជាតាមរយៈការផ្លាស់ប្ដូរទស្សនកិច្ចគ្នាទៅវិញទៅមកជារួមប្រតិភូកម្ពុជាក៏ចង់ឲ្យរដ្ឋាភិបាលអាល្លឺម៉ង់ចែករំលែកបទពិសោធន៍ល្អល្អក្នុងការកែតម្រូវវិស័យសុខាភិបាលដល់ប្រទេសកម្ពុជាដែលមានវិស័យសុខាភិបាលនៅមានកម្រិតលីកាដូបានបង្ហាញថាចំនួនដីធ្លីច្រើនករណីនៅកំពង់ឆ្នាំងមិនទាន់ត្រូវបានដោះស្រាយក្រឡេកមកព័ត៌មានដីធ្លីពីគេហទំព័រអសិសរ័យវិញម្ដងទៀតបានចុះផ្សាយដឹងតាមរយៈអង្គការលីកាដូបង្ហាញពីទួលលេខការឡើងនៃករណីចំនួនដីធ្លីនៅក្នុងខេត្តកំពង់ឆ្នាំងហើយថាអាជ្ញាធរពាក់ព័ន្ធដោះស្រាយពុំមានប្រសិទ្ធភាពចំណែកអាញាធោវិញអះអាងថាកំពុងខិតខំដោះស្រាយចំនួនដេតលីបណ្ដាបណ្ដានិងចំនួនខ្លះទៀតបានដោះស្រាយបញ្ចប់រួចហើយអង្គការក្រៅរដ្ឋាភិបាលធ្វើការលើវិស័យដេតលីនិងសិទ្ធិមនុស្សត្រៀមរាយការណ៍អំពីស្ថានភាពចំនួនដេតលីជូនគណៈកម្មការទីមួយនៃព្រឹទ្ធសភានៅថ្ងៃទី3ខែសីហាឆ្នាំ2015ខាងមុខសង្គមស៊ីវិលយល់ថាការបង្ហាញពីទុកកង្វល់និងស្ថានភាពចំនួនដេតលីរបស់ពលរដ្ឋជូនគណៈកម្មការនេះអាចជួយជំរុញឲ្យអញ្ញាធរពន្យល់នីតិវិធីដោះស្រាយទំនាស់របស់ពួកគាត់ដែលកើតមានជាយូរមកហើយនោះគេហទំព័រអសិសរ័យដដែលនេះបានបញ្ជាក់ឲ្យដឹងបន្ថែមទៀតតាមរយៈមន្ត្រីសម្របសម្រួលអង្គការលីកាដូប្រចាំខេត្តកំពង់ឆ្នាំងលោកកុងច័ន្ទមូនីថ្លែងនៅថ្ងៃទី14ខែកក្កដាថាករណីចំនួនដេតលីដែលខាងលោកទទួលបាននៅរយៈពេល6ខែដើមឆ្នាំ2015មានចំនួន9ករណីហើយទួលលេខនេះកើនឡើងជាងឆ្នាំទៅដែលការនោះរយៈពេល1ឆ្នាំពេញលោកទទួលបានពាក្យបណ្ដឹងពីប្រជាពលរដ្ឋតែ7ករណីប៉ុណ្ណោះលោកថាចំនួនដេតលីភាគច្រើន
កាត់ឡើងរវាងប្រជាពលរដ្ឋជាមួយនឹងអាជ្ញាធរជំនាញរដ្ឋបាលព្រៃឈើនិងកងយុទ្ធពលខេមរៈភូមិន្ទជាដើមលោកបញ្ជាក់ថាកាលពីព្រឹកថ្ងៃទី14ខែកក្កដាឆ្នាំ2015ក្រុមការងារប្រសិទ្ធិចំនួន2រូបបានចុះជួបលោកនៅទីស្នាក់ការខេត្តកំពង់ឆ្នាំងដើម្បីពិភាក្សាការងារដេធ្លីដែលយោងតាមរបាយការណ៍ចំនួនដេធ្លីធំៗចំនួន6ដែលអង្គការលីកាដូបានដាក់ចូលគណៈកម្មការទី1នៃប្រសិទ្ធិកាលពីឆ្នាំ2014លោកថាគណៈប្រតិភូរបស់គណៈកម្មការនេះនឹងចុះជួបប្រមូលព័ត៌មានពីសង្គមស៊ីវិលនានាក្នុងខេត្តរួចចុះទៅពិនិត្យមើលទីតាំងដីមានចំនួនផ្ទាល់នៅថ្ងៃទី3ខែសីហាឆ្នាំ2015ខាងមុខតើតន្តនឹងបញ្ហាដេធ្លីនេះដែរកាលពីថ្ងៃទី21ខែមករាឆ្នាំ2015អភិបាលនៃគណៈអភិបាលខេត្តកំពង់ឆ្នាំងលោកឈួរច័ន្ទឌឿនធ្លាប់បញ្ជាក់ជូនគណៈប្រតិភូនៃគណៈកម្មការទី9របស់រដ្ឋសភាថាអញ្ញាធរខេត្តបានយកចិត្តទុកដាក់និងខិតខំដោះស្រាយចំនួនដែលកើតមានក្នុងខេត្តណាស់ប៉ុន្តែប្រសាសន៍របស់អភិបាលខេត្តនេះត្រូវបានប្រជាពលរដ្ឋមានបញ្ហាដេធ្លីខ្លះរិះគន់ថាសម្ដីរបស់អភិបាលខេត្តលើកឡើងគឺខុសពីអ្វីដែលអញ្ញាធរនិងមន្ត្រីពាក់ព័ន្ធអនុវត្តជាក់ស្ដែងលោកអ្នកនាងជាទីមេត្រីព័ត៌មានជាតិដែលជម្រាបជូនដោយនាងខ្ញុំរស្មារីយ៉ានៅពេលនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះជាបន្តទៅទៀតនេះសូមតាមដានទស្សនាព័ត៌មានអន្តរជាតិប្រធានាធិបតីភូមាថេនសែនប្រកាសបញ្ឈរឈ្មោះជាបេក្ខជនប្រធានាធិបតីលោកអ្នកនាងជាទីមេត្រីងាកមកឯព័ត៌មានអន្តរជាតិពីគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានចុះផ្សាយឲ្យដឹងថាលោកថេនសែនប្រកាសបញ្ឈរជាបេក្ខជនប្រធានាធិបតីនៅក្នុងការបោះឆ្នោតសភាដែលគ្រោងធ្វើឡើងនៅថ្ងៃទី8ខែវិច្ឆិកាគណៈកណបប្រឆាំងធំជាងគេរបស់លោកស្រីអ៊ុងសានស៊ូជីប្រកាសថាលោកស្រីនឹងឈរឈ្មោះជាអ្នកតំណាងរាស្ត្របើទោះជារដ្ឋធម្មនុញ្ញឃាខាំងលោកស្រីមិនឲ្យឈរជាបេក្ខជនប្រធានាធិបតីក៏ដោយលោកប្រធានាធិបតីថេនសែនបានបញ្ជាក់ដូចនេះតាមរយៈការផ្ញើលិខិតទៅប្រាប់លោកយូស្វីម៉ាន់ប្រធានគណៈបកកំពុងកាន់អំណាចនៃគណៈបកសាមគ្គីអភិវឌ្ឍសហព័ន្ធ UNSD គេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD ដដែលនេះបានបញ្ជាក់ឲ្យដឹងតាមរយៈលិខិតរបស់លោកថេនសែនសរសេរថាលោកនឹងមិនឈរឈ្មោះជាបេក្ខជនប្រធានាធិបតីឬក៏បេក្ខជនអ្នកតំណាងរាស្ត្រសម្រាប់ការបោះឆ្នោតខាងមុខនេះគឺដោយសារតែលោកមានបញ្ហាសុខភាពអតីតមេបញ្ជាការកងទ័ពរូបនេះត្រូវបានជ្រើសរើសឲ្យធ្វើជាប្រធានាធិបតីនៅក្នុងការបោះឆ្នោតសភាឆ្នាំ2010លោកត្រូវបានចាត់ទុកថាជាអ្នកកែតម្រង់ដ៏លេចធ្លោជាងគេក្នុងចំណោមមេដឹកនាំប្រទេសភូមាបណ្ដាញផ្សាយព័ត៌មាន Channel New Asia រាយការណ៍ថាលោកស្វីម៉ាន់បានប្រាប់លោកស្រីអ៊ុងសានស៊ូជីថាលោកថេនសែនប្រកាសជំហរដូចនេះខណៈដែលលោកបានជួបជាមួយនឹងមេដឹកនាំបកប្រឆាំងនេះកាលពីរសៀលថ្ងៃច័ន្ទទី13ខែកក្កដានេះតែសម្រាប់លោកស្រីអ៊ុងសានស៊ូជីប្រកាសថាគណៈបករបស់លោកស្រីបានត្រៀមខ្លួនរួចហើយដើម្បីប្រកួតប្រជែងនៅក្នុងការបោះឆ្នោតខែវិច្ឆិកាខាងមុខនេះប្រជាជនភូមាដែលមានសិទ្ធិបោះឆ្នោតមានចំនួន730លាននាក់ហើយការបោះឆ្នោតខែវិច្ឆិកាឆ្នាំ2015នេះគឺជាលើកដំបូងនៃការបោះឆ្នោតបែបប្រជាធិបតេយ្យក្រោមការដឹកនាំរបស់រដ្ឋាភិបាលកាយទម្រង់លោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយូចន្ទធានីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា